កំពុងតែចាប់ដើមឡើងទូកហើយត្រូវកន្លែងឡើងអត់ឃើញទេហ្នឹងអាដល់លើទូកហើយបាទឥឡូវត្រៀមបងពាក់អាវពោងតម្រូវយើងពាក់អាវពោងទាំងអស់គ្នាបាទវិញបង